Hello, good morning, อรุณสวัสดีบ้องป่วนថ្ងៃនេះជាថ្ងៃអាទិត្យខែ12ហើយបងប្អូនថ្ងៃនេះទី3ឬទី4ទី3អូទី3អូខេទី3ឥឡូវមេឃបើថ្ងៃប៉ុន្តែបាំងពពករៀងសន្ទុំបន្តិចអត់អីទេមិនត្រជាក់ទេថ្ងៃនេះល្អកាសធាតុល្អប៉ុន្តែរៀងសន្ទុំដោយសារថ្ងៃបែបើកមកចាំងបាំងពពកអញ្ចឹងបងប្អូនអូខេនឹងហើយក្រុមជំនុំយើងបានចាញ់ពីកន្លែងរៀនសូត្រហើយហើយយើងក៏បានបោកក្រៅដើម្បីរងចាំឡើងទៅស្វែងគុំព្រះអង្គទាំងអស់គ្នាអឺបងទៀនពូបងប្អូននឹងហើយជួបគ្នាមុននឹងឡើងទៅទៅលើព្រះវិហារតែចង់ចិនជាគាត់មកទៅអីអូវាថាយីហើយមនុស្សប៉ុណ្ណឹងមើលឃើញទៅសន្ទូចិនគេគេគេអូនឹងគេប្រមូលឲ្យទៅនៅអានោះអាមួយតែសិចមួយហ្នឹងហើយថ្ងៃមួយអូខេតោះយើងអានោះទេមិនអោយឲ្យអូខេដល់ពេលដែរឡើងទៅព្រះវិហារហើយបងប្អូនអូខេបងប្អូនយើងឡើងមកបដាបដាហើយខ្ញុំឥឡូវឡានបាទវិលវិលអត់គាត់ទៅបើកសោយអីដែរពួកឯងឈាមទៅຕົកទៀតអើមើលទៅតាមជាបានGood morning. ខ្ញុំមកសាមើអារឿងកំ្លែងគេនឹង YouTube ណាបាទអាកូនធ្វើបាបម៉ែនឹងឃើញអញហ្នឹងបន្តសុខម៉ែហ្នឹងចឹងបាទចឹង Good morning បងប្អូនអើតាអត់តិចដល់តិចខ្យល់មកដូចតិចតិចតិចដែរណាណាបងមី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 
Good morning, good morning. Okay, lunch over.